បាទបងប្អូនទាំងគ្នាបាទនេះគឺជាប្រភេទអេក្រង់ថ្មី HS Max 64បាទមានសល់ពីរគ្រឿងទៀតដែលតម្លៃនេះ$360បាទបងប្អូនមើលហើយបាទប្រភេទសំបកតួអេក្រង់ការប្រើប្រាស់វាគឺនៅល្អខ្លាំងមែនទែនជាមួយនឹងម៉ាស៊ីននិងសំបកតួវាគឺ M ហើយតម្លៃនេះផ្ដល់ជូនឆ្នាំងកាស Chrome Screen Reset បងប្អូនចង់បានធ្វើការចុចបេះដូងច្រើនចុច Like ហើយយើងផ្ញើក្រដាសបាទវាលុយនៅខាងក្រោមខមមិននេះជាមួយនឹងបងប្អូនអាច add Telegram បានបើត្រូវការចង់ទិញអីបាទនៅខាងក្រោមនេះបាទនេះ 64G ប្រភេទម៉ាស៊ីនស៊ីនសំបកតួនៅមួយ set M ហ្មងបាទតោះតែអេក្រង់ថ្មីទេអញ្ចឹងយើងបញ្ចុះជូនដល់តែ$90សល់$360បញ្ចុះជូន360នេះមានតែ2គ្រឿងទេបាទនៅថ្មីថ្មីមែនតែនតែម្ដងជាមួយនឹងប្រភេទនេះមកទឹកសក់គេបាទមិនទាន់មានការប្រើប្រាស់នៅស្រុកខ្មែរទេបាទនៅสนามដៃខ្ញុំនៅឡើយបាទสนามបាទនេះគឺនៅ MM អញ្ចឹងបងប្អូនចង់បានអាចសាកសួរបានជាមួយនឹងបញ្ចុះតម្លៃតែ360អញ្ចឹងមកមើលហាងតក៏បានដឹកឲ្យព្រីផ្ញើជូន25ខែក្រុងបងប្អូនចង់បានសាក់សួរបាននៅហាងម៉ៃតិចអេ Telegram មួយដើម្បីទូបានការបញ្ចុះថ្លៃ HS Max អេក្រង់ថ្មី3ទៅ6នេះសល់តែ2ទៀតទេជួបគ្នានៅវីដេអូក្រោយទៀត